សកម្មភាពវាយប្រហារខុសច្បាប់ដោយកងទ័ពថៃមកលើកងទ័ពកម្ពុជាកាលពីថ្ងៃទី28ខែឧសភាកន្លងទៅនៅតំបន់មុំបីក្នុងទឹកដីកម្ពុជាគឺជាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរមកលើអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់កម្ពុជាព្រឹត្តិការណ៍នេះបានឆ្លុះបញ្ចាំងអំពីភាពច្រំដែលនៃប្រវត្តិសាស្ត្រទោះបីជាយើងមានសុឆន្ទៈក្នុងការដោះស្រាយបញ្ហាយ៉ាងណាក្តីឆ្លើយតបនឹងសភាពការនេះគណៈបកប្រជាជនកម្ពុជាគាំទ្រយ៉ាងពេញទំហឹងនៅចំហដ៏ម៉ឺងម៉ាត់ច្បាស់លាស់របស់រាជរដ្ឋាភិបាលក្នុងការយកបញ្ហាប្រាសាទតាម៉ុនធំប្រាសាទតាម៉ុនតូចប្រាសាទតាកបីនិងតំបន់មុំបីទៅដោះស្រាយនៅតុលាការយុត្តិធម៌អន្តរជាតិនិងគាំទ្រចំហរបស់រាជរដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហាព្រំដែននៅចំណុចផ្សេងទៀតក្រៅពីចំណុចទាំង4ដោយសន្តិវិធីស្របតាមអនុសារណៈនៃការយោគយល់គ្នារវាងប្រទេសទាំងពីរនៅឆ្នាំ2000កម្ពុជាបានបាត់បង់ទឹកដីរបស់ខ្លួនច្រើនណាស់ហើយដោយសារការឈ្លានពានដណ្ដើមយកពីបរទេសយើងប្រោបដាច់ការពីបូរណភាពទឹកដីបច្ចុប្បន្នដែលបន្សល់ទុកបន្ទាប់ពីសម័យអាណានិគមនិយមឲ្យគង់ស្ថិតស្ថេរជានិរន្តរ៍មិនឲ្យបាត់បង់សូម្បីតែមួយចំណែកតូចណាក្តី